ការវិភាគលើសេចក្តីព្រៀងฉบับចំនូន3ពាក់ព័ន្ធនឹងវិស័យកលាការនៅកម្ពុជារបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបង្ហាញថាសេចក្តីព្រៀងฉบับទាំងនោះគឺអធធម្មនុញ្ញភាពសេចក្តីព្រៀងฉบับទាំង3ត្រូវបានទទួលស្គាល់និងប្រសិទ្ធភាពដែលមានតែគណៈបកប្រជាជនកម្ពុជាអនុម័តគ្រប់គ្រងដោយគ្មានការកែប្រែហើយបច្ចុប្បន្នកំពុងស្ថិតនៅលើដៃរបស់ក្រមព្រឹក្សាធមមនុស្សដើម្បីពិនិត្យថា ហើយច្បាប់នេះមានធម៌មនុស្សធម៌ឬអត់មុននឹងដាក់ថ្លៃព្រះមហាក្សត្រចំពោះប្រហោះលេខាคล้ายជាច្បាប់គ្នាពេលខាងមុខពីរដ្ឋាភិបាល Washington លោកយុនសមៀនរីកា ញ៉ែសម្រម្សម្រួលគំរូអង្គិតសាវនាកានៃមជ្ឈមណ្ឌលសុទ្ធិមនុស្សកម្ពុជាលោកដូចពិសិដ្ឋបញ្ចាក់ថាសក្ដីព្រៀងច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមសក្ដីព្រៀងច្បាប់ស្ដីពីលក្ខន្តិកៈនៃចៅក្រមនិងបរិញ្ញានិងសក្ដីព្រៀងច្បាប់ស្ដីពីការរៀបចំអង្គការតុលាការនិងបណ្ដាលឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់គោលការណ៍ឯករាជ្យរបស់តុលាការ ការវិភាគរកឃើញបញ្ហាចម្បងចម្បងមួយចំនួនដូចជាការដាក់បញ្ចូលអំណាចនីតិប្រដ្ឋប័តដោយជាក្រសួងយុទ្ធសាស្ត្រទៅក្នុងរចនាសម្ព័ន្ធការងារនិងចាត់ចែងទៅចាប់ធម្មការហរញ្ញវត្ថុរបស់ឧត្តមក្រុមប្រឹក្សានាយអង្គចៅក្រមដែលជាស្ថាប័នមានទូនាទីធានីឯករាជ្យភាពរបស់តុលាការការអនុញ្ញាតឲ្យសមាជិកក្រុមប្រឹក្សាវិន័យនៃឧត្តមក្រុមប្រឹក្សានាយអង្គចៅក្រម ត្រូវបានតែងតាំងដោយស្វ័យប្រវត្តដោយមិនឆ្លងកាត់ការបោះឆ្នោតដោយស្ថាប័នមួយឯករាជហើយថែមទាំងឲ្យក្រសួងយោធាមានឥទ្ធិពលឬការដំឡើងឋានៈនិងតរនត្រស័ករបស់ចៅក្រមនិងពរិញ្ញាព្រមទាំងទ្រុតពិនិត្យលឺកិច្ចការរដ្ឋបាលនិងថវិការរបស់សាលាជំនះស្ដីទាំងអស់លោកដឹកពិសេសបានថែមទៀតថារដ្ឋាភិបាលចាំបាច់ត្រូវធ្វើការកែប្រែចំណុចមួយចំនួនដែលអាចប៉ះពាល់ដល់វិស័យតុលាការនៅកម្ពុជា present ដោយចောင်းឲ្យច្បាប់នេះអាចជំរុញឲ្យវិស័យយុតិធធម៌ មានលក្ខណៈប្រសើរទៅថ្ងៃអនាគតយើងយកអភិក្រិតកូនរដ្ឋធម្មនុញ្ញនេះទៅពិនិត្យមើលទៅលើស្ក្រេបទីឆ្នាំទាំង3ដែលយើងបានសិក្សានេះថាតើមានកន្លែងណាខ្លះដែលផ្ទុយទៅនឹងបទ3នឹងអត់ទេបាទនៅក្នុងធម្មនុញ្ញនេះមានតែ51មានតែ128ហើយនិងមានតែ132ពីធម្មនេះឯករាជភាពនៅក្នុងអាណាចក្រហើយនៅការបែងចែកអំណាចអញ្ចឹងបើសិនជាគេមានការផ្ទុយពីព្រៀងមកហើយវាប៉ះពាល់ដល់អាគោលការនៃរដ្ឋធម្មនុញ្ញនេះអញ្ចឹងយើងគួរតែឲ្យមានចំណុចឆ្ងាយបែបស្ក្រេបទីឆ្នាំនោះដើម្បីឲ្យវាសອບទៅ ថាប្រសិនបើរដ្ឋាភិបាលចង់ឲ្យច្បាប់ទាំង3នេះល្អប្រសើរនោះត្រូវដកអំណាចក្រសួងយុទ្ធសាស្ត្រចេញពីរចនាសម្ព័ន្ធគ្រប់គ្រងដំណើរការនិងហេររញ្ញវត្ថុរបស់ឧត្តមក្រុមប្រក្សសាននេះអង្គចៅក្រុមត្រូវដកអំណាចក្រសួងយុទ្ធសាស្ត្រចេញពីគណៈកម្មការដំណើរធនៈ នឹងឋានន្តរៈសតាមរយៈការបង្កើតឲ្យមានសមាជិកមួយដែលការចេញពីការបោះឆ្នោតជ្រើសរើសដោយភាពដំណាងចៅក្រមនិងប្រាញ្ញាហើយក្ដីសុងយុត្តិធម៌មិនត្រូវមានអំណាចលើថាវិការសាលាជំនះក្តីបច្ចុប្បន្នច្បាប់នេះកំពុងស្ថិតនៅលើដៃរបស់ក្រមរ ksa ធម្មនុញ្ញដើម្បីពិនិត្យពីធម្មនុញ្ញភាពច្បាប់យ៉ាងនោះមុនត្រីនោមពីនឹងជាសមាជិកក្រមរ ksa ធម្មនុញ្ញលោកប្រធានញៀនវិចិត្រកាលពីថ្ងៃទី17មិថុនាមានប្រសាសន៍ថា ក្រមរักษาធម្មនុញ្ញទទួលបានចាកដីទីច្បាប់បញ្ជូនមកពីព្រះសភាហើយរួងចាំតែប្រធានក្រមរักษาក៏អញ្ជើញសមាជិកដើម្បីពិភាក្សាបន្តតាមជាិច្ចការក្នុងក្នុងបានលើញបាន និងនិយាយទៅនិយាយទៅខ្ញុំទៅលំអត់មានបានរំកិលទៅដល់តាមណានេះទៀតដល់ក្រុមតឹកសាងខ្ញុំខលរបស់ជារាល់របស់យល់ចេះបោះស្រាយទៀតក្រុមតឹកសាងខលឫទ្ធិក្រុមតឹកសាងនឹងមិនចម្លាក់ស្អ្វីមិនមិនទេឲ្យមួយគឺគេប្រជុំនេះជាវិភាកសានេះស្វាចក្រសភានិងប្រសិទ្ធភាពមកពីគណៈបពប្រជាជនកម្ពុជាកាលពីខែឧសភានិងដើមខែមិថុនាបានអនុម័តសក្តីព្រៀងច្បាប់ទាំង3ដោយមានកិច្ចពិភាក្សាតិចតួច នឹងគ្មានការកែប្រែពីសេចក្តីព្រៀងច្បាប់ដើមដែលបានដាក់ស្នើដោយតំណាងរដ្ឋាភិបាលតំណាងរាជនឹងសមាជិកព្រឹទ្ធសភាមកពីគណៈបកកម្មាណាចពុំខ្វល់នឹងការវិគុណពី matching ជាតិទាំងអន្តរជាតិរួមទាំងអង្គការសហប្រជាជាតិបានអនុម័តច្បាប់ទាំង3នេះបើទោះបីជាតំណាងរាជគណៈបកសង្គ្រោះជាតិនឹងព្រឹទ្ធសមាជិកមកពីគណៈសាមញ្ញនីធ្វើពយិកាកិច្ចប្រជុំរដ្ឋសភានឹងព្រឹទ្ធសភាក៏ដោយ អង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិក៏ស្នើឲ្យរដ្ឋាភិបាលផ្អាកសិក្តីព្រៀងច្បាប់ទាំងនេះជាបណ្ដោះអាសន្នរងចាំកិច្ចពិភាក្សាបន្ថែមទៀតក្រុមអ្នកច្បាប់ជាតិនិងអន្តរជាតិពេញឹកឃើញថាប្រសិនបើมันមានការកែលម្អទេនោះច្បាប់នេះនឹងពាក់ព័ន្ធធ្ងន់ធ្ងរដល់ការបែងចែកអំណាចជាពិសេសរវាងរដ្ឋាភិបាលនិងតុលាការព្រមទាំងធ្វើឲ្យការអនុវត្តច្បាប់ចុះទុនខ្សោយដែលអាចនាំឲ្យសង្គមកម្ពុជាធ្លាក់ក្នុងរបបបដិការ ជានៅក្នុងโรงច้ําមើលសក្តីសម្រេចរបស់ក្រមប្រកាសធម្មនុញ្ញនឹងព្រះមហាស័ក្តិដែលជាសក្តីសង្គមចងក្រោយខ្ញុំយនសាមៀន